ចន្ទរពោញាតញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងស្កលលោកមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់តាមផ្លូវរទេះភ្លើងផ្លូវអាត្មាធ្វើដំណើរទៅពលានយន្តហោះ Logan Airport បូហើយថ្ងៃនេះខ្ញុំកណ្ដាអាត្មាមិនចង់អោយញាតញោមរវល់ដោយសារតិចផងក៏ឆ្លៀតពេលធ្វើដំណើរតាមខ្សែរទេះភ្លើងដោយថ្មើរជើងទៅលើងរទេះភ្លើងនៅជិតវត្តពូចងាយផ្លូវ3ម៉ាយកន្លះបើគិតទៅមកដុំ5គីឡូពូអ្នកដើរលឿនគេដើរ1ម៉ោងជាងបន្តិចបន្តួចដល់ហើយតាមកក៏អាចនឹងដើរបានលឿនជាងដែរប៉ុន្តែដោយសារចង់បង្ហាញតាម Facebook ផ្លូវរទេះភ្លើងដែលគេឈប់ប្រើហើយគេប្រើផ្លូវថ្មីហើយផ្លូវរទេះភ្លើងចាស់ដែលគេចូលនេះនៅជិតវត្តហើយតាមក៏ឆ្លៀតប្រើផ្លូវរទេះភ្លើងចាស់នេះដើរទៅឡើងរទេះភ្លើងទៅលានយន្តហោះព្រោះលានយន្តហោះអន្តរជាតិធំណា Boston Airport ហ្នឹងគឺជាពលានធំព្រោះហើយតាមទៅឡើងយន្តហោះថ្ងៃនេះមានបេសកកម្មការងារទៅទីក្រុងរដ្ឋាភិបាលហើយក៏ឆ្លៀតឱកាសនិយាយអំពីឧបសគ្គរបស់អ្នកលះបង់តស៊ូដើម្បីជាតិហ្នឹងមានច្រើនអេតកណនីព្រោះប៉ុនយើងទាំងអស់គ្នាដែលត្រៀមខ្លួនឬក៏ដែលបានធ្វើខ្លួនជាអ្នកតស៊ូប្រឆាំងជាមួយអំពើអយុត្តិធម៌សង្គមយើងត្រូវរៀនទទួលយកត្រៀមខ្លួនទទួលយកឧបសគ្គទាំងអស់នោះដោយភាពឆ្លាតវៃពូមិនត្រូវបោះបង់ឬក៏មិនត្រូវទម្លាក់ចោលការតស៊ូរបស់ខ្លួនគ្រាន់តែមានឧបសគ្គកើតឡើងចំពោះយើងនឹងទេយើងត្រូវចេះត្រៀមខ្លួនទទួលយកឧបសគ្គទាំងអស់នោះដោយភាពឆ្លាតវៃបើសិនជាយើងមិនមានបញ្ញានៃការពិនប្រសពទទួលយកបញ្ហានោះទេអ្នកដែលឈ្នះគឺបុគ្គលទុច្ចរិតពួកដែលឈ្នះគឺពួកថុទៀបព្រោះនឹងហើយបានថ្មចន្ទរពោញាតញោមជាពិសេសដោយចំពោះអ្នកដែលលះបង់អ្នកដែលតស៊ូដើម្បីជាតិមាតុភូមិដើម្បីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកាលណាយើងឈរនៅលើផ្លូវនោះគឺលំបាកណាស់ឧបសគ្គមានច្រើនណាស់សម្រាប់យើងដូច្នេះយើងត្រូវរៀនឆ្លងកាត់ឧបសគ្គទាំងអស់នោះត្រៀមទទួលយកឧបសគ្គទាំងអស់នោះដោយភាពឆ្លាតវៃមិនត្រូវបណ្តោយឲ្យឧបសគ្គទាំងអស់នោះមករារាំងបំណងបំបាក់ទឹកចិត្តយើងទេព្រោះយើងត្រូវដើរទៅមុខហើយតមាខ្លួនឯងនេះរៀនលូតដំគ្រប់យ៉ាងហើយលូតដំបានឆ្លងកាត់ផុតមានន័យថាតមាជាមនុស្សម្នាក់ជោគជ័យនៅលើឧបសគ្គមិនទាន់ជោគជ័យនៅលើគូលដៅនៃការតស៊ូ 100% ទេតែក៏ជោគជ័យត្រង់ចំណុចដែលយើងអាចពុះពារឧបសគ្គបានគោមុននឹងលំអិតរឿងនេះអាត្មាចង់ចម្រើនពរពីការដើរតាមផ្លូវនេះបន្តិចផ្លូវនេះគេដើរហាត់ប្រានដែរតែមិនសូវច្រើនព្រោះខ្សែរទេះភ្លើងវាពិបាកដើរហើយគេដើរកាត់ទៅផ្លូវមួយទៀតដើម្បីឲ្យងាយស្រួលកុំឲ្យថ្លង់ឡានពូបើដើរនៅតាមផ្លូវធំវាថ្លង់ឡានដូច្នេះគេដើរកាត់ព្រីខែនេះមើលទៅមិនសូវឃើញមានលក្ខឈើទេប៉ុន្តែម្ដុំនេះព្រីភ្នំណាពោតក្នុងព្រីភ្នំជិតវត្តហើយតាមប្រងជីឡានទៅទុកនៅផ្ទះញោមខីដែរពោហើយឲ្យញោមខីជូនទៅអៀរផតប៉ុន្តែគឺចុះគឺឡើងទៅកុំបាក់ឲ្យញាតញោមរវល់អីដើរទៅដើរនេះដើរទៅឡើងយន្តហោះទៅ Boston ទៅឡើងប្រទេសភ្លើងទៅ Boston ហើយចេញពី Boston ទៅហោះទៅ Washington DC ពោនេះផ្លូវប្រទេសភ្លើងញាតញោមដែល
មកពីទីក្រុងបូស្ទុនមកពីទីក្រុងផ្សេងជិះរទេះភ្លើងមកចុះនឹងរទេះភ្លើងមួយគេហៅអ៊ីអូអេយើក៏បានអ៊ីក៏បានចុះនៅនឹងទៅដើរមកវត្តអូមានញោមយើងម្នាក់អញ្ជើញមកពីស្រុកខ្មែរបងអញ្ជើញមកពីស្រុកខ្មែរគាត់ប្រកែជិះរទេះភ្លើងជិះមកចុះមកក៏ដើរមកវត្តធ្លាប់កាលយើងកើតវត្តដំបងគាត់ធ្វើបានហើយអាត្មាឡូវនេះក៏អាត្មាធ្វើកើតដែរចង្អាយផ្លូវ3ម៉ៃជាងហើយបើគេដើរផ្លូវធំ3ម៉ៃដើរផ្លូវវៀង4ម៉ៃអីនោះហើយអ្នកដែលគេដើរលឿនដើរ1ម៉ោងជាងអាត្មាក៏ដើរ1ម៉ោងជាងដែរមិនលឿននេះដើរយឺតយឺតហើយរទេះភ្លើងមានចេញម៉ោង 8:20 នាទីចេញផុតហើយម៉ោង 9:34 នាទីចេញផុតហើយឥឡូវនេះម៉ោង 10:34 នាទីអាត្មាដើរឲ្យដល់ម៉ោង 10:34 នាទីបន្តិចទៀតបិទឡាយនេះពន្លឿនការដើរឲ្យលឿនឲ្យទឿនរទេះភ្លើងបងបើមិនដើរឲ្យលឿនទេមិនទឿនរទេះភ្លើងទេហ្នឹងហើយប៉ុន្តែមកផ្លូវនេះត្រង់ល្អវាជាទូទៅផ្លូវរទេះភ្លើងមិនវិវ៉ាច់ទេបងវាត្រង់ស្រួលហើយរឿងមូលហេតុដែលដើរទៅលើងរទេះភ្លើងទៅពលានយន្តហោះនេះព្រោះតែចង់ឲ្យញាតិញោមរវល់ហើយចង់រៀនធ្វើរឿងលំបាកលំបាកក្នុងជីវិតឲ្យច្រើនដើម្បីយើងចេះទប់ទល់ជាមួយនឹងឧបសគ្គឧបសគ្គថ្ងៃនេះមាន2ពូទី1គឺលងាតិចថ្ងៃនេះ47ពូពេលព្រឹកចេះនៅ44 45លងាហើយដើម្បីទប់នឹងឧបសគ្គនេះបានគឺពាក្យស្រោមជើងពាក្យទំនប់ជើងគ្លុបពាក្យអាវបាត់លងា4ជឿនកំសែងរុំកពាក្យមូពាក្យម៉ាស់អញ្ចឹងបើធ្វើប៉ុណ្ណឹងលេងលងាហើយហើយឥឡូវនេះទៅជាបិចញឹសលហាមហើយបងបើទៅពីបានដើរលឺផ្លូវនេះទៅអញ្ចឹងឧបសគ្គខ្លះយើងអាចដោះបានដោយសម្ភារៈលូកេសម្ភារៈខ្លះយកមកប្រើប្រាស់ដើម្បីជាប្រយោជន៍យើងសម្ភារៈខ្លះប្រើមិនបានជាប្រយោជន៍ទេគ្រាន់តែពង្អួតលូកៃហើយយើងបើប្រើប្រាស់សម្ភារៈគ្រាន់តែពង្អួតលូកៃនេះគ្មាននីទេមិនត្រឹមត្រូវទេជាងយើងត្រូវប្រើប្រាស់ឧបសគ្គខ្លះសម្ភារៈខ្លះដើម្បីជាប្រយោជន៍ដល់លូកៃវិញប្រយោជន៍ដល់មនុស្សវិញពូហ្នឹងហើយជាងងាកមកជាមួយនឹងបញ្ហាអ្នកតស៊ូមានឧបសគ្គច្រើននេះសូមចម្រើនពរជូនញាតិញោមថាយើងអ្នកតស៊ូជូបដូចដើរលើផ្លូវរុកដប់ជាឯងមានបន្លាមានដុំថ្មមានឈើអីសពបែបយ៉ាងប៉ុន្តែយើងចេះដើរលើផ្លូវដ៏លំបាកហ្នឹងហើយយើងមើលឃើញផ្លូវលំបាកអ្នកដែលចូលរួមជួយជាតិមានលោកគ្រូសន្តរាជាដើមថ្ងៃនេះគាត់រងនៅភាពអយុធធឿគឺឪពុករបស់គាត់ត្រូវបានគ្រូសាហ៊ុនសែនចាប់ធ្វើចំណាប់ខ្មាំងដើម្បីឲ្យគាត់ចុះចូលពូរឿងនេះហ៊ុនសែនគេធ្វើសាក់លបងហើយជាដំណើរឈានទៅរករបបប្រល័យពូជសាសឯងដោយត្រជាក់មើលមិនដឹងយល់មិនដល់ពូប្រឡាយពូជសាសឯងដោយត្រជាក់មើលមិនដឹងយល់មិនដល់នេះគឺជាមេរៀនចាស់ដែលលោកហ៊ុនសែនខ្លួនឯងព្រមទាំងរបបកើតហ្នឹងកើតបានឆ្លងកាត់របប3ឆ្នាំ8ខែ20ថ្ងៃហើយកើតពិសោធន៍ដោយខ្លួនកើតផ្ទាល់តែម្ដងកើតពិសោធន៍រហូតដល់កើតយល់បានថាអ្វីដែលកើតធ្វើហ្នឹងគឺកើតជោគជ័យអូតើមកដាក់អញ្ចឹងចុះនេះតើមកដើរហ៎ពូប៉ុន្តែអ្វីដែលកើតយល់ថាជោគជ័យនោះអាចនឹងមិនជោគជ័យទេពូអាចនឹងបរាជ័យអូញោមងេចលងឥឡូវតើមកដើរមកដល់សពអេនសេហ៎នេះដើរពីវត្តម៉ូពូញោមស្គាល់ហើយតានេះផ្សារជីវិតវត្តប៉ុណ្ណាអត់ទិនចេញផ្លូវនេះទេដើរទៅមុខទៀតទៅដល់ខាងមុខនោះមានផ្លូវគេបូ
មានផ្លូវមួយទៀតកាច់ចូលទៅជឿតកន្ត្រាស់សាំងតែម្ដងហើយស្រួលឆាប់ដល់ហើយញោមអ្នកអញ្ជើញមកវត្តឡើងមកជីរទេសភ្លើងដើរមករទេសភ្លើងកុំដើរតាមផ្លូវធំបងដើរតាមផ្លូវរទេសភ្លើងដូចត្មានេះឆាប់ដល់បើដើរផ្លូវធំយូរបន្តិចនោះមកទៅដល់ផ្សារនោះផ្សារគេនៅមកខាងមិនមកអត់ទេត្មារុកដប់មកនៅកន្លែងណាស្គាល់កន្លែងនឹងរុកដប់ខ្ទេចបងត្មានេះជាមនុស្សដែលចូលចិត្តដើររុកតាមផ្លូវតាមផ្សារអីស្គាល់មិនសូវចន្លោះទេបងស្គាល់ច្រើនមកពីយើងចង់ដឹងថាអ្វីៗដែលយើងធ្វើយើងត្រូវតែប្រកបកន្លែងដែលយើងរស់នៅយើងត្រូវតែស្គាល់អញ្ចឹងស្គាល់ផ្លូវដើរនេះច្បាស់រុកចូលដប់កាត់ទៅរូរទេសភ្លើងងាកមករឿងហ៊ុនសែនចាប់ឪពុកលោកសុនដារាបងមែនទែនតាមឡាយ Facebook នេះបើដាក់អុយគេមើលមុខផ្ទាល់គេមើលច្រើនពូបើអុយមើលមុខតាមណាគេដូចញាតញោមដូចស្រឡាញ់មុខតាមតែមើលផែលជាតាមក៏ស្អាតដែរនោះមិនធម្មតាកូនអ្នកអង្គរពូចអ្នកស៊ីមរៀបស្អាតញោមស្រស់ជាងទៅដល់ដាក់មុខទៅគេមើលច្រើនពូតើពើតើអុយគេមើលផ្លូវមើលរទេសភ្លើងចេះគេមិនសូវមើលនៅម៉េចអូមកពីអាផ្លូវនេះវាមិនស្អាតដូចមុខតាមអាតាមើលមុខតាមវាស្អាតដែរព្រោះអ៊ូតខ្លួនឯងតិចទៅខែរងាផងនៅមុខប្រព្រឹត្តអស់ហើយដូចចឹងចង់ឲ្យញាតញោមសុបាយបន្តិចទៅក៏អ៊ូតបន្តិចដែរហ្នឹងហើយអឺហត់ដែរញោមដើរជីនដល់ហើយឡូវដើរផ្លូវរុកព្រីចេះផ្លូវកាត់ចេះល្អព្រោះអោយមើលមុខទេដោះអោយញោមមើលច្រើននេះអត់អោយទេឈប់ដើរសិនមិនបាននេះអញ្ចេះអូរងាខ្លាំងណាស់ញោមថ្ងៃនេះហាប៉ុន្តែមកព្យាយាមដើរហត់ផងនេះនិយាយដើរផងនិយាយផងរៀងហត់បន្តិចតែមកអីទេងាកមករឿងជួនបដិការវាជោគជ័យទី1គឺវាចាប់អូនប្រុសហៃវណ្ណាហើយធ្វើឲ្យគ្រូសាហៃវណ្ណាចុះញោមព្រមចុះចូលបំរើគ្រូសាផ្ដាច់ការទើបគ្រូសាផ្ដាច់ការសាកល្បងមកចិនទៀតចាប់អពុកសនដារាចាប់អពុកសនដារាគឺមានគូដៅច្បាស់លឹះណាទី1គឺធ្វើឲ្យអ្នកគមត្រូលសនដារារាប់ម៉ឺនអ្នករាប់សែនអ្នកនៅជុំវិញពិភពលោកខ្លោបខ្លាចដោយសនដារាបើសិនជាអឺសនដារាព្រមចុះចូលខ្លោបខ្លាចហ៊ុនសែននៅពេលនេះគឺហ៊ុនសែនចំណេញទី1គឺធ្វើឲ្យក្រុមអ្នកគមត្រួតសនដារារាប់ម៉ឺននេះបោះបង់ការតស៊ូបោះបង់ការប្រយុទ្ធនោះហើយជាចំណុចដែលហ៊ុនសែនចង់បានហើយហ៊ុនសែនបានរឿងនេះមិនមែនរឿងចៃដន្យស្រមើស្រមៃទេគឺហ៊ុនសែនបានដោយសារហ៊ុនសែនបានធ្វើទៅចំពោះលោកហៃវណ្ណារួចហើយដូច្នេះហ៊ុនសែនមើលឃើញថាវាធ្វើជោគជ័យបានទៅលើលោកហៃវណ្ណាវាចង់សាកល្បងលោកសនដារាម្ដងទៀតបើវាធ្វើបានជាមួយឪពុកម្ដាយលោកសនដារាគឺជាចំណុចជោគជ័យធំរបស់វាមួយទៀតនេះគឺបំណងវាចង់ធ្វើអញ្ចឹងណាបងវាបើវាធ្វើអានឹងបានគឺជាចំណុចជោគជ័យដែលវាបដូចផ្ដើមគំនិតវាគិតធ្វើនឹងគឺវាធ្វើត្រូវធ្វើជោគជ័យបងហើយជោគជ័យនឹងជោគជ័យបានក្នុងគូលការជួនបដិការទេមិនមែនជោគជ័យតាមលក្ខណៈប្រជាធិបតេយ្យលក្ខណៈនៃការប្រកួតប្រជែងដោយតម្លាភាពទេប៉ុន្តែញោមកុំច្រឡំកុំគិតថាពួកជួនបដិការសិតតែជាអ្នកមានគូលការប្រជាធិបតេយ្យអនុវត្តគូលការប្រជាធិបតេយ្យសិទ្ធិមនុស្សហើយពួកជួនផ្ដាច់ការនេះមានពាក្យប្រជាធិបតេយ្យគ្រប់ពេលទាំងអស់គឺគេប្រើពាក្យប្រជាធិបតេយ្យញោមអ្នកដែលធ្លាប់បានឆ្លងកាត់សម័យ3ឆ្នាំ8ខែ20ថ្ងៃញោមឃើញពីសោតផ្ទាល់ឃើញមនុស្សងាប់ភ្នែកនៅនឹងមុខឃើញនឹងភ្នែកផ្ទាល់គឺសម័យ3ឆ្នាំ8ខែ20ថ្ងៃមានពាក្យប្រជាធិបតេយ្យដែរនៅពេលនោះគឺកម្ពុជាប្រជាធិបតេយ្យ
ទោះជាមនុស្សដេកយោមីកធ្វើតំបូលហត់បបក្នុងរូងរួមគ្នាវើលអុយម្នាក់មួយចានអ្នកណាទៅទឿនក៏បានហត់ទឹកបបទៅអ្នកណាទៅមិនទឿនក៏អត់ទៅទោះជារស់ប្រភេទនឹងប្រពន្ធអប់រំតាមបែបគុណរស័យនៅក្នុងជាប់យ៉ាងណាក៏ដោយក៏គេនៅតែចាត់ទុកថាគេដឹកនាំល្អគេដឹកនាំតាមបែបប្រជាធិបតេយ្យអញ្ចឹងត្រឡប់មកជាមួយនឹងពួកហ៊ុនម៉ាណែតហ៊ុនសែននេះវិញចាប់មនុស្សដាក់គុកទាំងវងសម្លាប់មនុស្សគប់ក្បាលដុំថ្មច្រានទន្លាក់ទៅលើម៉ូតូចាប់ក្រុមគ្រួសារកណ្ដៀមសមាជិកតាមបែបដូចអង្គការអញ្ចឹងដែរប៉ុន្តែគេនៅតែចាត់ទុកថាគេប្រជាធិបតេយ្យហើយដល់ពេលពលរដ្ឋខ្មែរអ្នកដែលធ្លាប់ឆ្លងកាត់របប3ឆ្នាំ8ខែ2ថ្ងៃបាក់ស្បាតពលរដ្ឋខ្មែរដែលពុលទៅដោយមនោគមបំពុលរបស់គ្រួសារហ៊ុនសែនគេទទួលស្គាល់ថាហ៊ុនសែនធ្វើនឹងត្រឹមត្រូវគេគិតថាហ៊ុនសែនធ្វើនឹងល្អច្រឡំហើយណាញាតិញោមច្រឡំមែនទែនដែលយើងមិនអាចគាំទ្របន្តដើរតាមរឿងខុសជ្រោកឆ្គងរបស់ហ៊ុនសែននឹងទេត្រូវតែកែប្រែឡើងត្រូវតែគិតសាជាថ្មីឡើងព្រោះមិនអាចនៅអញ្ចឹងទេមិនអាចគាំទ្ររឿងនឹងតទៅមុខទីទេជប់គាំទ្រទៅព្រោះបើយើងចង់រងគ្រោះមិនចង់អោយជន់ផ្ដាច់ការមានឈ្មោះថាជាអ្នកជោគជ័យឬការផ្ដាច់ការយើងកុំគាំទ្រទាំងវើរបស់ពួកវាដែលវាធ្វើសង្ហើយនេះហើយទស្សនភាពជាស្ដែងរឿងចាប់អពុកសន្តរានេះជាចំណុចសាកល្បងដ៏ធំមួយទៀតនៅក្នុងការប្រគួតប្រជែងនយោបាយរបស់ជនដាច់ការវាបានប្រសូតពីដំណាក់កាលធំធំរួចមកហើយពិសោធន៍ទី1គឺការរំលាយគណៈបក្សសង្គ្រោះជាតិការរំលាយគណៈបក្សសង្គ្រោះជាតិអត់មានអ្នកណាហ៊ានតវ៉ាចាប់លោកកឹមសុខាដាក់គុក27ឆ្នាំវាធ្វើបានដូច្នេះនេះគឺជាតេសសាក់លបងនេះគឺជាការប្រឡងជាតិរបស់ពួកជនផ្ដាច់ការជនផ្ដាច់ការវាប្រឡងជាតិរឿងនេះហ่ะហើយដូច្នេះពេលដែលជនផ្ដាច់ការប្រឡងជាតិរឿងនេះវាមិនខ្លាចនឹងដាក់មេរៀនប្រឡងថ្មីថ្មីទៀតទេវាឆ្លងកាត់ឧបសគ្គទី2ដែលវាធ្វើគឺការបិទគណៈបកភ្លឹងទីនមិនអោយចូលរួមប្រកួតទី2ហ្នឹងគឺវាឆ្លងកាត់អន្តរជាតិធ្វើអីវាអត់កើតវាឆ្លងកាត់អា2ហ្នឹងហើយបានវាវ័យតម្លៃមកថាវាដែលវាធ្វើគឺជោគជ័យវាភ្លេចគិតថាវាដែលវាធ្វើគឺជាប្រវត្តិខ្មោងកខ្វក់ដែលអ្នកឈឺចាប់អ្នកចាញ់នៅក្នុងការប្រកួតតាមបែបអយុត្តិធម៌គេឈឺចាប់គេនឹងទៅសេប្រវត្តិទុកខ្លួនគេវាភ្លេចគិតអាហ្នឹងណាពូហេតុដូច្នោះញាតិញោមជនរួមជាតិគ្រប់រូបយើងត្រូវចារប្រវត្តិទោះយើងចាញ់អយុត្តិធម៌ក៏ដោយយើងត្រូវឈ្នះមួយគឺចារប្រវត្តិសាស្ត្រនៃការបំផ្លាញប្រទេសជាតិរបស់យើងដោយពួកជនបដិការវាបានពិសោធន៍ឃើញការបំផ្លាញពីដំណាក់កាលនេះវាដើរទៅមុខរួចសហគមន៍អន្តរជាតិដោះស្រាយមិនចេញហើយជាប់រវល់ជាមួយនឹងបញ្ហាធំធំរបស់ពិភពលោកទើបពួកជនផ្ដាច់ការបន្តធ្វើផែនការទី2របស់វាពូផែនការទី2របស់វាគឺវាចាប់ផ្ដើមគម្រាមដល់សកម្មជនអោយចុះចូលគម្រាមសកម្មជនចុះចូលនេះធ្វើតាំងពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2017ក្រោយពីសកម្មជនគណៈបកទាំងអស់នោះមានសមរម្យរឿងមើមវាចាប់ផ្ដើមប្រើគូលការស្មុកក្រោកគប់ក្បាលនឹងដុំថ្មព្រីបានដូចពលពូនវាយក្បាលនឹងគល់ឫស្សីវាយក្បាលនឹងខ្នងចបក្រិនតថាពួកហ៊ុនសែននេះវាប្រើបាតដៃទី3នឹងដំបងគប់ក្បាលដុំថ្មច្រានទន្លាក់ទៅលើម៉ូតូប៉ុន្តែទម្រង់នោះមិនខុសគ្នាពីពួកកម្ពុជាប្រជាធិបតេយ្យទេវាសម្លាប់មនុស្សដូចគ្នាប៉ុន្តែទម្រង់នៃការសម្លាប់ផ្សេងគ្នាបើមនុស្សខ្មែរគ្រប់គ្នាមើលទម្រង់នេះមិនយល់នឹងអោយតម្លៃគ្រួសារហ៊ុនសែនថាជាអ្នកជាតិនិយមហើយវានឹងឈ្នះនៅលើអំពើទុច្ចរិតនេះសរុបជារួមធ្វើបាបសកម្មជនគណៈបកប្រឆាំងនៅក្នុងស្រុកអស់រយៈពេល5ឆ្នាំមានការថមថយខ្លះទើបវាវៃលុកក្នុងសមរភូមិ3ទេសមរភូមិទី1គឺ
មកលឺសមរភូមិបណ្ដាញសង្គមវ័យបំបាក់បង្កើតទើបខ្មោចមករោរឿងតាមបណ្ដាញសង្គមបន្ទាប់មកទៀតគឺទិញបំបាក់ទឹកចិត្តទិញអ្នកខ្លះទិញឲ្យនៅស្ងៀមយកកោអុយវាទិញអ្នកខ្លះទៀតទិញឲ្យជាយើងវិញយើងឧទាហរណ៍ជាស្ដែងទិញនីចេស៊ីមជូឲ្យជាយើងបំផ្លាញយើងទិញស្រីលេលើម្នាក់ណលំងឲ្យនៅស្ងៀមលាក់ខ្លួនមួយឆ្នាំពេញដើម្បីបំរើគេហ្នឹងហ្នឹងគឺជារឿងដែលវាចាប់ដើមសាក់លបងទី2សាក់លបងទី3គឺចាប់ដើមចាប់មីដឹកនំសកម្មជនយុវជនក្រៅស្រុកដើម្បីគម្រាមកំហែងគ្រូសាគឺសាក់លបងពីហៃវ៉ាន់ណាវាធ្វើអានឹងបានជោគជ័យរបស់វាក្រោយពីវាធ្វើនឹងបានជោគជ័យហៃវ៉ាន់ណាព្រមចោះចូលឥឡូវជាសមត្ថកម្មថ្មីរបស់ពូជួនប្រៃការគឺចាប់អពុកលូសនដារានេះបើវាចាប់អពុកលូសនដារានេះបានជោគជ័យចំណិនពូវានឹងធ្វើរឿងថ្មីផ្សេងទៀតព្រោះវាដឹងថាអ្នកគមត្រូសនដារាមានច្រើនសន្ធឹកសន្ធឹកនឹងអាចខ្លោបខ្លាចចោះចូលតាមវាញញុំតាមដើរនេះដើរកាត់ពីវត្តមកពូដើរផ្លូវកាត់បញ្ជាសាថ្មីនេះភ្នំគេតាមដើរទៅលើងប្រទេសភ្លើងហើយទៅលើងយន្តហោះទៅបំពេញការងារនៅទីក្រុងវ៉ាស៊ីនតោនឌីស៊ីខ្លះពូជាការងារដែលចាំបាច់ត្រូវទៅធ្វើហើយតាមនេះព្យាយាមធ្វើរឿងជាច្រើនជាមួយនឹងសង្គមខ្មែរដើម្បីជាតិខ្មែរទោះជាឧបសគ្គលំបាកខ្លួនឯងខ្លះក៏ដោយក៏តាមរីករាយនឹងធ្វើជានិច្ចមិនថយក្រោយទេហើយដូច្នោះបានតាមចម្រើនពោថាការតស៊ូរបស់យើងមានឧបសគ្គច្រើនតែយើងមិនត្រូវខ្លោបខ្លាចថមថយទេត្រូវដើរទៅទៀតព្រោះយើងដឹងថាការតស៊ូរមែងមានឧបសគ្គហើយបើចេះឆ្លងឧបសគ្គរួចដោយអាត្មាយើងអាចដើរបានឆ្ងាយប៉ុន្តែវិលមកវិញវាចាប់ក្រុមគូសាហេវណ្ណាជោគជ័យវាទេសមត្ថកម្មថ្មីជាមួយសនដារាបើទេសនដារាបានវានឹងបន្តកំតិចរឿងដែលវាចង់កំតិចលុះត្រាតែពួកយើងរឹងមាំដើម្បីរឹងមាំបានអាត្មាសូមប្រាប់ពីឧបសគ្គនៃការតស៊ូអាត្មាឈោញ៉ៃតែនេះបន្តិចពួកជីតដល់រាប្រទេសភ្លើងហើយអូនេះអាត្មាដើររូបព្រីម៉ូទៅលើងប្រទេសភ្លើងអាត្មាពាកមុខដោយសាររងាខ្លាំងថ្ងៃនេះរងាតិចខ្លាំងពូធម្មតាដើរស្ពឹកដែរប៉ុន្តែដោយសារពាកមុខពាកអាវច្រើនក៏មិនអីទៅពូសូមពិនិត្យមើលម៉ោងសិនក្រែងប្រទេសភ្លើងចេញចូលម៉ោងប្រហែលចេះអូម៉ោងទៅ10ជាងនៅសល់ជាតិមួយបន្តិចទៀតដល់ហើយត្រូវដើរទៅទិញនំប៉័ងមកដុំដែរពូពូថ្ងៃនេះអាត្មាខ្ជិលវិចបាយតាមផ្លូវថ្ងៃនេះមានផ្លែបឿមួយផ្លែដាក់នឹងសាក់កដោមានផ្លែជែកមួយផ្លែភ្លេចដាក់ទឹកទៀតភ្លេចដាក់ទឹកមួយដើមមួយច្រឡំភ្លេចដាក់ទឹកមានច្រឡំភ្លេចម្ដងដាក់អីអីទាំងអស់ឆាន់កាហ្វេទុករួចចាយលុយនៅខាងក្រៅតែវាភ្លេចដាក់ទឹកមកបងអញ្ចឹងទៅទិញនំប៉័ងមួយដុំហើយនឹងទឹកមួយដបដើម្បីបន្តដំណើរទៅហើយឈោនិយាយតែនេះឲ្យញាតិញោមស្ដាប់បន្តិចព្រោះវាជិតដល់រាទេភ្លើងហើយញោមជំរឿនអាទៅលើងប្រទេសភ្លើងទៅលៀនយន្តហោះលៀនយន្តហោះបូស្តុននេះអ្នកណាក៏ស្គាល់ដែរយន្តហោះអន្តរជាតិធំហើយចេញពីវត្តយើងទៅស្រួលដោយសារមានប្រទេសភ្លើងទៅថ្ងៃណាដែលញាតិញោមរវល់ខ្លាំងឬមិនចង់ពឹងពាក់ញាតិញោមយើងអាចជិះប្រទេសភ្លើងទៅយន្តហោះក៏ដោយខ្លួនយើងទៅហោះដោយខ្លួនយើងមកវិញក៏ដើរតាមផ្លូវនេះពូផ្លូវត្រង់ព្រិចទៅវត្តហើយបើសិនជាអាត្មាដើរផ្លូវធំវៀងយូតែនេះអាត្មាដើរផ្លូវព្រីកាត់ដល់ដើរផ្លូវកាត់ចេះលឿនឆាប់ដល់ចាំមើលប្រាប់ប្រសងគួងវត្តយើងទាំងអស់អងឲ្យដឹងរឿងរបៀបផ្លូវដើររូបព្រីម៉ូកាត់ព្រីនេះម៉ូមករារទេសភ្លើងតែម្ដងឡើងរារទេសភ្លើងហើយបូស្តុនបណ្ដោយហើយនៅខាងមុខអាត្មាទៅខាងនេះមានគេហៅការិយាល័យសាធារណការនឹងដឹកជូនគេហៅ public workនៅខាងមុខអាត្មាហ្នឹងត្រូលែតែងមកបងថ្លៃទឹកថ្លៃទឹកវត្តមកបងនៅជិតនេះហើយភាកច្រើនផ្លូវរូបដុករូបព្រីចេះញាតញោមនៅវត្ត 90% ឬ 100% អត់ស្គាល់ទេមានតែអាត្មាទេនឹមរូបដុកនឹមដើរអញ្ចឹងហ៎បងអ្នកផ្សេងកំរណហើយអាត្មានឹងដើរឲ្យដល់ប្រទេសភ្លើងតាមផ្លូវអញ្ចឹងប៉ុន្តែចង់ឈោនិយាយបន្តិចសិនដើម្បីឲ្យញាតញោមបានជ្រាបពីឧបសគ្គនៃការតស៊ូរបស់យើងណាបងងារមួយជាមួយនឹងឧបសគ្គដែលអាត្មាបានឆ្លងកាត់ញោមអ្នកតស៊ូយើងបញ្ហាប្រឈមទី1ដែលយើងជួបស្ទើរគ្រប់គ្នាគឺបញ្ហាប្រឈមនៃការជៀសប្រមាថនៅពេលដែលយើងចាប់ផ្ដើមល្បីមានការគ្រប់គ្រងមានប្រជាប្រិយឧបសគ្គធំជាងគេគឺជាការជៀសប្រមាថ
ហើយបើសិនជាយើងឆ្លងកាត់ការជីប្រមាថបានគឺយើងឆ្លងកាត់ការប្រឡងយកសញ្ញាបត្រជោគជ័យឬភាពចាស់ទុំរបស់ខ្លួនហើយអាត្មាចម្រើនពរថាតាំងពីចាប់ផ្ដើមចូលរួមតស៊ូមតិឆ្នាំ2012មកដល់ថ្ងៃនេះអ្វីដែលអាត្មាជួបច្រើនជាងគេគឺការប្រមាថមាក់ងាយគេប្រៀបធៀបទៅនឹងក្របីគេប្រៀបធៀបទៅនឹងឆ្កែគេប្រៀបធៀបទៅនឹងសត្វដែលអន់ថយបំផុតសត្វណាដែលអន់រឿងណាដែលអន់គេប្រៀបមកអោយអាត្មាតាំងពី2012មកគេហៅអាតងល់គេហៅអាដេរិឆានអាក្របីអាពងកបគេហៅទាំងអស់ប៉ុន្តែតាំងពី2012មកដល់ឥឡូវអាត្មាបានបង្កើតស្ថាប័នមួយគឺស្ថាប័នបណ្ដាញប្រសង់អេក្រិកដើម្បីយុទ្ធសាស្ត្រសង្គមដំណើរការគេស្គាល់រហូតមានឈ្មោះអាត្មាមកដល់សពថ្ងៃស្ថាប័នទី2ដែលអាត្មាបានបង្កើតជាផ្លូវការបានទទួលជំនួយពីសហរដ្ឋអាមេរិកគឺអង្គការពុទ្ធសាសនាដើម្បីសន្តិភាព Buddhism for Peace Organization BPO ហ្នឹងគឺបានជោគជ័យនៅលើអង្គការនោះមួយបន្ទាប់ពីជោគជ័យនៅលើការបង្កើតអង្គការការពារព្រៃឈើនឹងហើយបានហ៊ុនសែនតាកតងទិញយកបេះដូងអាត្មាប្រឹងទិញគ្រប់យ៉ាងប៉ុន្តែទិញអត់បានហ៊ុនសែនប្រជាខ្លួនឯងក៏ចាប់ផ្ដើមរកវិធីថ្មីកំចាត់អាត្មាតាមរយៈវ័យកំតិចឡានអាត្មាកណ្ដាលយុគអាត្មាក៏មើលឃើញថាឧបសគ្គនឹងមិនអាចផ្ដល់ឱកាសឲ្យអាត្មានៅបន្តស៊ូបន្តការតស៊ូនៅក្នុងស្រុកខ្មែរបានទេនៅថ្ងៃទី21ខែសីហាគឺខែ8ពោឆ្នាំ2017ស្មារតីបានចាក់ចេញពីស្រុកខ្មែរដោយមើលឃើញពីបញ្ហាប្រឈមមកដល់សហរដ្ឋអាមេរិកនេះពូដល់មកដល់សហរដ្ឋអាមេរិកនេះអាត្មាក៏បន្តការតស៊ូតទៀតរយៈពេល2ឆ្នាំយេបន្តការតស៊ូរយៈពេល2ឆ្នាំក៏អាត្មាមើលឃើញថាដូចជាមិនអាចនៅតស៊ូតែលតលខ្វះកន្លែងនៅខ្វះវត្តនៅតទៅទៀតទេគឺអាត្មាចាប់ផ្ដើមបង្កើតវត្តភ្នំសេរីក្នុងរយៈពេលមួយរំពេចក៏បានវត្តភ្នំសេរីមួយបានកម្លែងនៅតស៊ូបន្តម្ដងថ្ងៃនេះអញ្ចឹងបើយើងឆ្លងកាត់ឧបសគ្គនៃការជីប្រមាថឆ្លងកាត់អានឹងបានគឺយើងប្រឡងជាភាពជោគជ័យមានភាពចាស់ទុំមានភាពជាអ្នកដឹកនាំរឹងមាំល្អមិនទូទាត់មិនចាញ់នឹងការជីប្រមាថនេះឧបសគ្គមួយដែលមនុស្សម្នាក់ម្នាក់តែយើងចាប់ផ្ដើមមានប្រជាប្រិយតែយើងទទួលបានការគាំទ្រមានមៀមកចាញ់ហើយដោយជាព្រះសម្មាសម្ពុទ្ធដំបងដៃពីលដែលព្រះអង្គបានត្រាស់ដឹងភ្លាមក្នុងរយៈពេល49ថ្ងៃនៅកន្លែងពុទ្ធត្រាស់ដឹងពុទ្ធិកាមានមៀមកចាញ់ប៉ុន្តែព្រះអង្គលោកសោយនៅផលដែលព្រះអង្គបានសាងបារមីរយៈពេល49ថ្ងៃនៅទីនោះព្រះអង្គបានជួបជ័យនៅប្រទេសភ្លើងកម្ពុជាជិនដល់ហើយបងវាមកមកដល់10:34ឥឡូវសម្មាមក10:40អញ្ចឹងអីទេអាចទិញនំប៉័ងមកដុំទៀតពូអញ្ចឹងបើយើងគ្រប់គ្នាដែលជាអ្នកតស៊ូក្នុងចរន្តប្រជាធិបតេយ្យនិងការប្រឆាំងជាមួយអំពើផ្ដាច់ការបើយើងទប់រឿងនេះបានមួយគឺយើងជោគជ័យមកដំណាក់កាលធំហ្នឹងពូឧបសគ្គទី2គឺការគម្រាមហែងពីជនផ្ដាច់ការគេប្រើតតិតដែលគេគម្រាមយើងសិនគេលួងយើងអោយលៀបពេលដែលគេគម្រាមលួងអោយលៀបហើយយើងមិនយកគឺគេផ្ដាច់ផ្ដិលជីវិតយើងហើយបើយើងចេះរមតជូបាយទប់ទល់កុំអោយគេផ្ដាច់ផ្ដិលជីវិតយើងបានដូចជាអាត្មានឹងមិត្តល្អរបស់អាត្មាគឺលោកបណ្ឌិតកែមលីអាត្មាដឹងថាគេផ្ដាច់ជីវិតមិត្តអាត្មាអាត្មាមិនត្រូវនៅអោយគេផ្ដាច់ជីវិតអាត្មាទេអាត្មាចាក់ចេញពីស្រុកខ្មែរមកសហរដ្ឋអាមេរិកដើម្បីតស៊ូបន្តចឹងអាត្មាសល់ជីវិតនេះគឺជាការទទួលឧបសគ្គដោយភាពឆ្លាតវៃពីអាត្មាមកដល់សហរដ្ឋអាមេរិកនេះមានមនុស្សច្រើនដែលព្យាយាមតាមសេពគប់អាត្មាអ្នកដែលមកស្និទ្ធស្នាលជាមួយអាត្មាព្យាយាមធ្វើរឿងឲ្យអាត្មាទុកចិត្តខ្លាំងជាងគេគឺមានបុគ្គល2រូបដែលអាត្មាមើលឃើញឲ្យអាត្មាមិនផ្ដល់ភាពស្និទ្ធស្នាលឲ្យវិញបុគ្គលទី1គឺតា200មានឈ្មោះល្បីទៀវទឹតជ្រូកក្នុងស្រុកទៀវដាជំពាកលុយយាយតារួចក៏ទៅលក់ខ្លួនឲ្យហ៊ុនសែននឹងគឺជាបុគ្គលដែលមកបបួលអាត្មាធ្វើការរួមជាមួយប៉ុន្តែអាត្មាមិនជឿហើយបុគ្គលទី2គឺចេះស៊ីមជូរអ្នកឯងដៃគូគេតែមួយអញ្ចឹងទាំងអស់នោះសិតតែជាឧបសគ្គសិតតែជាអន្ទាក់
បើយើងស្គាល់ន្តិជនបដិការយើងស្គាល់សាវតាពុជនបដិការយើងដកខ្លួនយើងឆ្ងាយយើងដើរបានឆ្ងាយដើម្បីឲ្យខ្លួនយើងដើរបានឆ្ងាយត្រូវមានរឿង3យ៉ាងរក្សារឿង3យ៉ាងរឿងទី1គឺរក្សាកិត្តិយសរឿងទី2កុំព្យាយាមភ្ជាប់ខ្លួនជាមួយនឹងមនុស្សដែលយើងសង្ស័យរឿងទី3កុំលួងនឹងលៀបដែលគេយកមកទាក់យើងហ្នឹងហើយបើយើងធ្វើនឹងបានយើងជោគជ័យហ៎យើងជោគជ័យមកដំណាក់កាលធំទៀតគឺឈ្នះមកលើការកន្ទ្រាមហែងលៀបនឹងយោះហ្នឹងអស់ឧបសគ្គទី2ហ៎ឧបសគ្គទី3ធំគឺយើងមានទ្រព្យដែលគេអាចចាប់ជាចំណាប់ខ្មាំងបានគេយកទ្រព្យយើងទៅធ្វើជាចំណាប់ខ្មាំងហើយបើយើងតស៊ូរវល់តែគិតរឿងទ្រព្យគេនឹងយកចំណុចនឹងហើយដែលគេយល់ថាលៀបដែលគេអយយើងមិនយកយើងសុខចិត្តរស់លៀបដោយខ្លួនយើងគេផ្ដាច់លៀបយើងនឹងចោលគេផ្ដាច់ទ្រព្យយើងចោលនឹងហើយបានពួកពាកអ្នកលេងគេនិយាយថាស្រាអញ្ជើញមិនផឹកផឹកស្រាពីនេះអាលៀបនឹងយុះដែលពួកផ្ដាច់ការផ្ដាល់អយយើងមិនយកយើងសុខចិត្តឈោនឹងជំហររស់ដោយសុចរិតដោយខ្លួនយើងពួកជួនផ្ដាច់ការអត់អាចនឹងគ្រោះយើងទេដូច្នេះបើឈោនៅលើសមរភូមិតស៊ូយើងធ្វើជាមនុស្សលះបង់ម្នាក់កុំខ្លាចខ្លួនយើងក្រកុំខ្លាចខ្លួនយើងមិនបានប្រកួតប្រជែងវត្ថុកាមនៅលើលោកីជាមួយអ្នកដទៃដាក់ចិត្តដាក់កាយថាអុយអ្នកណាគេមានដល់កម្រិតណាក៏មានចោះយើងសូមធ្វើត្រឹមតែជាអ្នកគិតគូររឿងផលប្រយោជន៍ជាតិយើងតែប៉ុណ្ណោះបើយើងធ្វើប៉ុណ្ណឹងបានយើងឆ្លងកាត់ឧបសគ្គនៃការកត់រៀងហែងលៀបញយោះព្រោះយើងធ្វើបានយើងជោគជ័យបានបើធ្វើប៉ុណ្ណឹងបានទេយើងប្រឡងមិនជាប់ទេឬភាពថ្លៃថ្នូរណាបងនឹងឧបសគ្គចុងក្រោយគឺបងប្អូននឹងក្រុមគ្រួសារនៅពេលដែលយើងមានបងប្អូននឹងក្រុមគ្រួសារគេស្គាល់ពូជពងក្រុមគ្រួសារយើងបើគេស្គាល់ពូជពងក្រុមគ្រួសារយើងពូជពងក្រុមគ្រួសារយើងនឹងហើយជាចំណាប់ខ្មាំងរបស់ពូជជនផ្ដាច់ការដូចជាលោកហៃវណ្ណានិងលោកគ្រូសនដារានេះជាដើមហើយអាត្មាខុសផ្លេកពីគេដោយសារអាត្មាចាក់ចេញពីគ្រួសារចេញពីបងប្អូនតាំងពីអាត្មាអាយុពី10ឆ្នាំអាត្មារស់នឹងរៀនព្យាយាមបានប្រឹកខ្វះល្ងាចដេកលើទ្រូងជ្រូកគេហូបបាយលើទ្រូងជ្រូកពេលហូបបាយម្ដងម្ដងតឹងចិត្តណាស់ព្រោះស្អុយអាចជ្រូកនឹងឃើញជ្រូកជូអាចយើងលំបាកចិត្តណាស់ប៉ុន្តែយើងត្រឹមរស់លើទ្រូងជ្រូកគេដើម្បីបន្តការសិក្សារៀនសូត្រហើយអាត្មាដើរលើឧបសគ្គនឹងគ្រប់ឧបសគ្គជោគជ័យទើបអាត្មាមានវត្តមានឈោបានដល់ថ្ងៃនេះជន់ផ្ដាច់ការធ្វើអីអាត្មាមកើតហើយដូច្នោះមេរៀនទាំងអស់ដែលអាត្មាបានឆ្លងកាត់នេះអាចអោយញាតញោមយល់ដែរព្រោះឥឡូវអាត្មាចង់បង្ហាញញាតញោមថាដើរពីវត្តមកឆ្លងស្ពាននេះព្រោះនេះលឺផ្លូវដើរហាត់ប្រាណនោះឡានបើកពីក្រមឆ្លងស្ពាននេះចុះពីលឺស្ពានទៅដល់រទេះភ្លើងហើយព្រោះប៉ុន្តែឥឡូវនេះជំនឿអាត្មាមិនដឹងថាដើរឆ្លងទៅលឺស្ពាននេះកើតនឹងអត់ឬក៏ចុះពីលឺស្ពានតាមើចុះទៅទិញនំប៉័ងនៅក្នុងក្រមនេះបងនេះទិញនំប៉័ងដាក់តាមផ្លូវជីដល់ម៉ោងឆាន់ហើយទិញទឹកមួយដបនំប៉័ងមកកណាត់ប្រហែលជាត្រូវការប៉ុណ្ណោះឯងហើយនេះវាដូចមិនឃ្លានអីផងព្រោះនៅវត្តមានដែរតែវាមិនឃ្លានឆ្អែតហើយក៏ដើរមកនោះរទេះភ្លើងរទេះភ្លើងនៅខាងមុខអូស្រួលណាស់ញាតិញោមឥឡូវស្រួលរឿងដើរមកជីរទេះភ្លើងស្រួលមែនទែនព្រោះមិនបរំឥឡូវស្រួលដល់ឡើងលើស្ពាននេះទៅអូស្រួលទេឡើងលើស្ពាននេះហើយនេះផ្លូវទៅទីក្រុងមួយទៀតនៅខាងនេះចាំមើលតាមដើរទៅមុខបន្តិចអោយញាតិញោមមើលមើលកន្លែងការិយាល័យពន្លត់អគីភីផ្លូវកាច់ទៅវត្តហើយបើដើរតាមផ្លូវនោះយូមកផ្លូវនេះលឿនដើរតាមប្រទេសភ្លើងព្រៃមកតែម្ដងព្រោះនេះកន្លែងនោះគឺកន្លែងការិយាល័យអគីភីពន្លត់អគីភីឥឡូវតាមមិនស្រួលមិនពិបាកដើរទៅនោះទេដើរមកដល់នេះតែម្ដងព្រោះដល់រាប្រទេសភ្លើងអូទៅមកកើតទេត្រូវរកផ្លូវចុះតាមមើលនឹងចុះតាមនេះចុះមិនកើតទេចុះខាងនោះវិញដើរទៅឆ្លងចុះខាងនោះវិញມັນស្រួលដើម្បីទៅទីញនំប៉័ងមួយបងជាមួយព្យាយាមដើររកផ្លូវដើរសារថ្មីទៀតនេះដើរទៅលឺផ្លូវតើបងហ្នឹងហើយអញ្ចឹងតាមញ៉ាំពូញុំហ្វ្រេនឌីចាន់បង
ញោមថាភ្នើបច្ច័យមកអាត្មានៅលឺស្រមសម្បត្តិញោមដាក់ឈ្មោះអីអាត្មាមើលមិនទាន់ឃើញណាចាំមើលអាត្មាមកពី DC វិញថ្ងៃសៅរ៍ថ្ងៃសៅរ៍អាត្មាមើលព្រមអីទេវាមិនទៅណាទេត្រែងតែវាកប់ក្នុងក្រមសម្បត្តិទីដាក់មួយច្រើនពូចឹងអាត្មាមកវិញចាំអាត្មាទៅរោអូតានេះចុះស្រួលព្រោះគេមានផ្លូវចុះទៅដើរទៅទិញនំបណ្ដោយនឹងឯងទីនំប៉ាំងចុះខាងនេះស្រួលផ្លូវគេមានផ្លូវចុះហើយដើរទៅក្រមនឹងឯងចឹងអរគុណញាតិញោមអាត្មាបញ្ជាក់ពីបញ្ហានៃការតស៊ូឧបសគ្គរបស់ពួកយើងគឺច្រើនណាស់ដែលយើងត្រូវរៀនឆ្លងកាត់ដោយអាត្មាបានពញ្ញុលជូនញាតិញោមមាញ់មាញ់ចឹងយើងមានឧបសគ្គច្រើនអូច្រើនពូហើយអាត្មារៀបរៀបចុងក្រោយនឹងគឺពីសមាជិកគ្រូសាពូសមាជិកគ្រូសាយើងគេចាប់ជាចំណាប់ខ្មាំងប៉ុន្តែរឿងធំធំរឿងគ្រូសារឿងអីវាក្រៅអំណាចរបស់យើងប៉ុន្តែរឿងដែលយើងអាចគ្រប់គ្រងឆ្លងឧបសគ្គបានដោយខ្លួនយើងនឹងគឺអំពីលៀបសការៈមុខមាត់ណាហើយបើយើងឆ្លងកាត់អនុបានឆ្លងកាត់ធំមួយទៀតគឺការជីប្រមាទយើងបើយើងបាក់ទឹកចិត្តត្រឹមការជីប្រមាទមកងាយពីមនុស្សមជ្ឈដ្ឋានខាងក្រៅចំណែនពជាប្រិយយើងបំបាក់យើងមិនបានមិត្តរួមការងាររបស់យើងដែលមិនពេញចិត្តនឹងអេរីយ៉ាបត់របស់យើងខ្លះបើយើងបាក់ទឹកចិត្តត្រឹមប៉ុណ្ណោះយើងដើរទៅមុខអត់បានឆ្ងាយទេយើងមិនប្រឡងជាប់ទេដើម្បីឲ្យយើងប្រឡងជាប់គឺយើងឈ្នះនៅការជីប្រមាទគ្រប់មជ្ឈដ្ឋានហើយបើយើងឈ្នះហ្នឹងមានន័យថាយើងដើរនៅលើផ្លូវត្រូវហើយដោយអាត្មាជាក់ស្ដែងគឺជីប្រមាទតាំងពីឆ្នាំ2012មកដល់ឆ្នាំ2024រយៈពេលនៃការជីប្រមាទហ្នឹងច្រើនហើយយូរហើយប៉ុន្តែអាត្មានៅតែដើរទៅមុខបានហើយដើរមកដល់ថ្ងៃនេះនៅតែដើរទៅមុខបានហើយបានអាត្មាថ្ងៃនេះឆ្លៀតដើរលើផ្លូវប្រទេសភ្លើងដើរមកលើប្រទេសភ្លើងទៅជិះយន្តហោះហើយទៅធ្វើបេសកកម្មដើម្បីជាតិហ្នឹងណាបើសិនជាអាត្មាគិតថាស្គាល់គេច្រើនមានញាតិញោមច្រើនគណៈកម្មការវត្តច្រើនមិនក៏សុខចិត្តដើរមកជិះប្រទេសភ្លើងអញ្ចឹងមិនក៏អោយមនុស្សជូនមិនក៏ខ្លួនឯងសុខចិត្តធ្វើឲ្យរឿងលំបាកដើរវិចបាយស្ពាយទឹកអញ្ចឹងឃ្លានបាយក៏ហាយទឹកអីចឹងមិនក៏មិនរោគីរោឯងអាត្មាចង់បញ្ជាក់ប្រាប់ថាបើយើងទៀមទារោគភាពសំណុកសុខស្រួលខ្លួនឯងការតស៊ូរបស់យើងគ្មានតម្លៃហើយការតស៊ូដែលមានឧបសគ្គច្រើនទាំងជីវិតខ្លួនទាំងក្រាងការងារហើយយើងដោះស្រាយបានណាការតស៊ូនឹងមានតម្លៃណាហើយអាត្មាត្រឡប់មកពី Washington DC វិញនេះនឹងមានបេសកកម្មមួយទៀតទៅខាងរដ្ឋ California អាត្មាទៅប្រជុំជាមួយនឹងក្រុមញាតិញោមអ្នកវិជាទីបតៃនៅ California ហើយទៅញាតិញោមអូញោមនៅខាង Stockton ដែលធ្លាប់រៀបអានគ្រប់កន្លែងអាត្មាទៅ Stockton ទេអញ្ចឹងអត់មានពេលយកពេលវេលាដើម្បីស្រួលខ្លួនឯងទេយើងត្រូវចេះសម្រាកចេះអីដែរតែមិនគូសម្រាករហូតដល់ភ្លេចធ្វើអីទាំងអស់នឹងទេព្រោះនៅតាមមើលមោងសាថ្មីសិនលោកមោមទៅឈប់និយាយហើយទៅទិញនំប៉័ងសិនដែរក្រែងប្រទេសភ្លើងមកដល់ទៅចេញចូលពូហ្នឹងហើយអូមោងមកដល់10ហើយព្រោះនៅសល់ពី34នាទីទេអញ្ចឹងចម្រើនពូញាតញោមលាប៉ុណ្ណេះអរគុណតាមដានស្ដាប់អាត្មាអាត្មាទៅទិញនំប៉័ងដើម្បីទៅលើងយន្តហោះនៅ Boston ពូអរគុណហើយ Skull Flower មកលើងប្រទេសភ្លើងជិតហើយស្រួលហើយណាពូអរគុណដល់ពូលា